ตามสายเทวดาจิตขันราครอบแต่กังตั้งใดขายทมดูลมคุณเลียสมสายรุ่งกานายังรุมลึกពីព្រះបាទចន្ទរាជាគឺគេត្រូវនឹកទៅរកព្រះស្ដេចកនជាស្ដេចជ្រែករាជស្ដេចកនបានធ្វើសឹកចម្បាំងដណ្ដើមរាជពីព្រះស្រីសុគន្ធបុត្រដែលជាបងរបស់ព្រះបាទចន្ទរាជាដោយធ្វើឃាតព្រះសុគន្ធបុត្រក្នុងសមរភូមិតែម្ដងស្ដេចកនមានជំនាញ29ឆ្នាំបានឡើងគ្រងរាជមាននាមព្រះស្រីជេដ្ឋាធិរាជរាមាធិបតីទ្រង់បានលើករាជធានីមកតាំងនៅចន្លុដូនតីបានមួយរយៈខ្លីរួចលើកមកតាំងនៅភូមិស្រឡប់ជាទួលដែនខេត្តត្បូងភ្នំនិងបាភ្នំរាជធានីថ្មីនេះមានឈ្មោះថាក្រុងស្រឡប់ពិជ័យព្រៃនគរតែស្ដេចជ្រែករាជដ៏ខ្លាំងពូកែនេះបានសោយរាជទាំងអារម្មណ៍ភិតភ័យជាខ្លាំងដោយសារតែមានញាតិវង្សព្រះស្រីសុគន្ធបុត្រមួយអង្គចាប់ផ្ដើមសងសឹកនិងប្រកាសធ្វើសង្គ្រាមដើម្បីដណ្ដើមរាជមកគ្រប់គ្រងវិញញាតិវង្សនេះហើយគឺយុវជនពេញវ័យដ៏ខ្លាំងម្នាក់ព្រះបាទចន្ទរាជាដែលព្រះស្រីសុគន្ធបុត្រលើកជាអបរាជរបស់ព្រះអង្គតើព្រះបាទចន្ទរាជាខ្លាំងពូកែនិងឆ្លាតវៃមែនឬទេព្រះបាទចន្ទរាជាជាព្រះអនុជនៃព្រះស្រីសុគន្ធបុត្របិតាតែមួយមាតាទីតីពីគ្នាព្រះអង្គបានភៀសខ្លួនទៅសុំជ្រកកោននឹងស្ដេចស្រុកសៀមនៅពេលដឹងថាស្ដេចកនក្បត់នឹងបងរបស់ខ្លួននៅស្រុកសៀមព្រះចន្ទរាជាតែងតែទៅតាក់ដំរីយកដំរីថ្វាយស្ដេចស្រុកសៀមពេលដឹងថាព្រះរាមបានត្រូវក្រុមស្ដេចកនធ្វើគុតហើយនោះទ្រង់ក៏រោគមជ្ឈបាយវិលត្រឡប់មកស្រុកខ្មែរវិញទ្រង់បានប្រឌិតថាទៅតាក់ដំរីសនៅប៉ែកខាងកើតស្រុកសៀមគឺដំរីសនោះមានកម្ពស់10ហត្ថឬស្មើ5ម៉ែត្រដើម្បីថ្វាយស្ដេចសៀមព្រះចៅសៀមបានព្រមឲ្យពលតបចំនួន500នាក់ដំរីធ្នាក់50មានគ្រឿងសត្រាវុធស្បៀងអាហារនិងដាវអាញាសឹកទៀតផងតែផ្ទុយទៅវិញព្រះចន្ទរាជាមិនបានតាក់ដំរីសនោះទេតែបាននាំទ័ពចូលស្រុកខ្មែរទៅដល់ខេត្តបាត់ដំបងហើយបានកេណ្ឌពល10000នាក់ហើយលើកទ័ពឆ្ពោះទៅពោធិ៍សាត់តែម្ដងនៅឆ្នាំ1925ព្រះចន្ទរាជាបានចាត់ឲ្យទៅទិញកាំភ្លើងធំតូចពីប្រទេសម៉ាឡេយូដើម្បីវាយផ្ដាច់ព្រាត់ទៅលើទ័ពរបស់ព្រះស្រីជេដ្ឋាឬស្ដេចកនព្រះអង្គទ្រង់ដឹកនាំទ័ពទៅវាយបន្ទាយស្រីសរឈើដោយផ្ទាល់ព្រះអង្គដើម្បីចាប់ខ្លួននិងកំទេចស្ដេចកនព្រះស្រីជេដ្ឋានិងក្រុមខ្លួនខំវាយទម្លុះរត់ចូលទៅក្នុងបន្ទាយស្រឡប់ពិជ័យដែលទីបំផុតបន្ទាប់ពីបានតស៊ូ3ខែមកទ័ពព្រះស្រីជេដ្ឋាបានទទួលបរាជ័យចំណែកមេទ័ពក៏ត្រូវបានសម្លាប់នៅក្នុងបន្ទាយនោះតែម្ដងសង្គ្រាមក្នុងស្រុកមានរយៈពេល9ឆ្នាំទើបបានបិទបញ្ចប់ព្រះបាទចន្ទរាជាឡើងគ្រងរាជនៅឆ្នាំ1516មានព្រះនាមព្រះចន្ទរាជាព្រះអង្គលើករាជធានីមកគង់នៅក្រុងលង្វែកពេលដែលដឹងថាព្រះចន្ទរាជាកាន់អំណាចសុបទៅនៅប្រទេសខ្មែរនោះព្រះចៅសៀមក៏បានទាមទារយកសួយសាអកពីស្ដេចប្រទេសខ្មែរតាមទម្លាប់ដែលស្ដេចសៀមមានឥទ្ធិពលនោះតែសម្រាប់ព្រះរាជាចន្ទរាជាពំប្រំនោះទេ
ស្ដេចសៀមមានកំហឹងក៏បានលើកទ័ពមកលុកលុយខេត្តអង្គរព្រះបាទចន្ទរាជាបានលើកទ័ពខ្មែរទៅតទល់នៅត្រង់ស្ទឹងអង្គរត្រង់ភូមិមួយឈ្មោះថាសៀមរាបដើម្បីជាការសងសឹកនៅឆ្នាំ1530នោះប្រជាសៀមបានបញ្ជាពញាអង្គដែលក្លាយជាបុត្រធម៌របស់ប្រជាសៀមនិងបានឲ្យកាន់តំណែងជាចៅហ្វាយខេត្តសុវណ្ណខាត់លោកដោយលើកទ័ព 90,000 នាក់មកវាយទ័ពខ្មែរម្ដងទៀតប្រចណ្ឌរាជាបានលើកទ័ពទៅតទល់គ្នានៅពោធិ៍សាត់ទ័ពសៀមទាំងទ័ពជើងគោកនិងជើងទឹកក៏បានឡើងគោកនៅឈូងសមុទ្រសៀមផងដែរតែត្រូវទ័ពខ្មែរវាយបាក់រត់ខ្ចាត់ខ្ចាយនៅពេលនោះនៅសមរភូមិពោធិ៍សាត់ឯនោះវិញមានទ័ពសៀមបានស្លាប់អស់ជាច្រើនក្នុងនោះមានទាំងពញាអង្គផងដែរដោយត្រូវក្របព្រួញរបស់ប្រចណ្ឌរាជាបាញ់ត្រូវហើយស្លាប់លើខ្នងដំរីឯពលទីហ៊ានសៀមស្លាប់អស់ពាក់កណ្ដាលដំរីងប់អស់ជាច្រើនអាវុធយុទ្ធភណ្ឌត្រូវបានរឹបអស់យកជាសម្បត្តិរបស់ព្រះរាជាប្រចណ្ឌរាជាបានបញ្ជាឲ្យធ្វើបន្ទាយព្រះភ្លើងព្រះសពពញាអង្គសាងព្រះវិហារបញ្ចុះធាតុរួចហើយទ្រង់ក៏បានជាងចូលបន្ទាយលង្វែកវិញនៅឆ្នាំ1531ប្រចណ្ឌរាជាបានលើកទ័ពទៅរំដោះអាណាខេត្តខាងលិចដែលបានបាត់បង់ក្នុងរាជការមុនទ្រង់បានរំដោះយកខេត្តបច្ចឹមបុរីមកវិញប្រចណ្ឌរាជាបានលើកទ័ពវាយសៀមម្ដងទៀតនៅឆ្នាំ1557ដោយរំដោះយកខេត្តចន្ទបុរីនិងខេត្តផ្សេងៗនៅជិតនោះខ្មែរបានលើកទ័ពវាយសៀមពីរលើកទៀតគឺនៅឆ្នាំ1959និង1562ហើយបានចាប់ទ័ពសៀមធ្វើជាឆ្លើយសឹកសង្គ្រាមជាច្រើនអ្នកនាំមកស្រុកខ្មែរទៀតផងព្រះបាទចន្ទរាជាទ្រង់ជាមហាវីរក្សត្រដ៏ខ្លាំងក្លាទី2បន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ទ្រង់បានធ្វើឲ្យប្រទេសខ្មែរក្លាយទៅជាប្រទេសដ៏រុងរឿងជាថ្មីម្ដងទៀតបន្ទាប់ពីការធ្លាក់ចុះខ្សោយក្រោយសម័យអង្គរក្នុងរជ្ជកាលព្រះបរមរាជាមហាចន្ទរាជានេះប្រទេសកម្ពុជាទទួលបានភាពរុងរឿងហើយប្រជាពលរដ្ឋរស់នៅដោយសុខសាន្តត្បិតព្រះអង្គជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិខ្លាំងពូកែនឹងប្រកបដោយទស្សនវិជ្ជារាជធម៌ទ្រង់ជាព្រះមហាក្សត្រមួយព្រះអង្គដែលមានជំនឿមុតមាំលើព្រះពុទ្ធសាសនាវត្តអារាមជាច្រើនទ្រង់បានបញ្ជាឲ្យសាងសង់នៅខេត្តពោធិ៍សាត់ឧដុង្គនិងនៅលើភ្នំព្រះរាជទ្រព្យមិនតែប៉ុណ្ណោះព្រះអង្គជាក្សត្រដែលយកចិត្តទុកដាក់លើគ្រប់វិស័យទាំងសេដ្ឋកិច្ចសាសនានិងអសរសាស្ត្រព្រមទាំងយុទ្ធសាស្ត្រសង្គមផងដែរលើពីនេះទៀតព្រះអង្គទ្រង់បានប្រមូលនិងសម្រិតសម្រាំងអស់អ្នកប្រាជ្ញរាជបណ្ឌិតទាំងអស់ទាំងផ្លូវលោកនិងទាំងផ្លូវធម៌ទាំងព្រះសង្ឃទាំងគ្រហស្ថព្រមទាំងគម្ពីរដីកាឯកសារទាំងអស់ទុកជាគ្រឹះព្រះនគរក្រៅពីគុណសម្បត្តិក្នុងចម្បាំងរំដោះនឹងការពីទឹកដីនេះគឺជាគុណសម្បត្តិមួយទៀតដែលគេកម្រឃើញមាននៅក្នុងសន្តានចិត្តមេរងនាំជាតិក្នុងសម័យនោះប្រចាំរាជាបានសោយទីវង្គត់នៅក្រុងលង្វែកនៅគ្រិស្តសករាជ1566ដែលព្រះអង្គបានឡើងសោយរាជពីឆ្នាំ1516ដល់ឆ្នាំ1566ចិត្តដីតម្កល់ព្រះអធិធិធិរបស់ព្រះអង្គស្ថិតនៅលើភ្នំព្រះរាជទ្រព្យសប្តាហ៍នេះបើយោងតាមសិភៅប្រវត្តិសាស្ត្រត្រឹងងារគឺព្រះបាទចន្ទរាជាគឺជាព្រះមហាក្សត្រខ្លាំងពូកែមួយបន្ទាប់ពីស្ដេចសម័យអង្គរព្រះអង្គជាស្ដេចមានទូបារមីខ្លាំងក្លានិងជាស្ដេចមានទូសពិតរាជធរសម្រាប់ប្រជារាស្ត្រទូទៅជាស្ដេចមិនយកប្រទេសជិតខាងជាចៅហ្វាយខ្លួននោះឡើយទោះជាព្រះអង្គធ្លាប់ភៀសខ្លួននិងជ្រកកោននឹងប្រទេសនោះក៏ដោយពីខ្ញុំនួនបូរិនវិសុស្ត្រីនិមណ្ឌលព័ត៌មានស្ត្រីកម្ពុជានៃ